រដូវកាលនេះឃ្មុំក៏សម្បូរស្ដៅក៏សម្បូរចុះឲ្យពុកម៉ែអងប្អូនកុំអស់រំលងឲ្យសោះមកមុខនេះនិយាយពីថាដាក់ទូជាតិយ៉ាងណាចង្ាញ់អុយមកលៀនលើ10តបណ្ដោយណាខ្ទិះឈ្ងុយណាមួយគេយើងប្រើទឹកប្រហុកដាក់យកមកធ្វើញឹមការស្ដៅដាក់ជាមួយនឹងកូនឃ្មុំអូមកមុខនេះម៉ែអងប្អូនអើយដូចខ្ញុំនិយាយតែឯងបើថាអស់រំលងគឺស្ដាយក្រោយតបណ្ដោយណាមួយក៏ឃ្មុំសិនណាពុកម៉ែអងប្អូនបានផងអីផងហើយយើងយកមកធ្វើអញ្ចឹងហូបបាយដាក់ទូថាអុយលៀនលើ10ដូចខ្ញុំនិយាយនេះហើយការធ្វើក៏ងាយងាយទៀតពុកម៉ែបងប្អូនអាចតាមដានទស្សនាបានដោយសារតែយើងគ្រឿងផ្សំគ្រឿងអីដូចតែយើងធ្វើញឹមធម្មតាទេយើងមានតាប្រហុកប្រថែមជាមួយស្ករប៊ីចេយើងប្រើម្ជូរទុំអំពិលម៉ែបងប្អូនស្នាយើងដាក់ក្រូចឆ្មាសូវចង្អាញ់ដូចទុំអំពិលទេហើយយើងមានប្រថែមទឹកសក់បន្តិចតូមានការ៉ុតមានម្ទេសហើយសម្រាប់ជីគឺយើងប្រើអាជីគ្រប់មុខជីញឹមជីទឹកពលត្រីហើយយើងប្រថែមជាមួយនឹងខ្មុំខ្មុំនេះថាពុកម៉ែបងប្អូនបានអាខ្មុំចង្អេធំធំចេះនោះយើងបានកូនធំធំអើតែយើងបានតែខ្ញុំធម្មតាក៏ធ្វើកើតដែរសំខាន់ឲ្យយើងដឹងពីវិធីសាស្ត្រធ្វើម៉ែបងប្អូនផ្កាស្ដៅផ្កាអីណែងផ្កាស្ដៅក៏យើងយកអាថ្មីថ្មីស្រស់ស្រស់ណាមួយខែនេះចាប់ដើមសម្បូរតិចតិចអើយវាមិនទាន់បានថាសម្បូរបោបោហូហេដល់ម្ដុំ500អីទេព្រោះសងៃម្ដុំ3ពឿនទូ4ពឿនដុល្លារអីទេចៃរៀងនោះថ្លៃបន្តិចម៉ែបងប្អូនជឿមើលទៅមុខទៀតអាចតែនឹងធូរថ្លៃបន្តិចហើយសម្រាប់ទៅសក់ការ៉ុតអីគេយើងចិតយើងឈូសអីដាក់មកកណ្ដប់ទៅព្រោះការធ្វើញុំផ្កាស្ដៅសិនណាជាយើងមកបន្ថែមទៅសក់បន្ថែមការ៉ុតអីរੂចេកមិនសូវចង្អាញ់យំសូវលើកពឿលើកអីដែរចុះឲ្យពុកម៉ែអង្គប្អូនធ្វើអាចថែមបានទៅសក់នឹងការ៉ុតដែលយើងបានចិតយើងបានឈូសមិនគេយើងច្បាច់ជាមួយអំបិលម៉ែអង្គប្អូនមិនសិនណាជាយើងមិនច្បាច់ទេនោះរឿងកំព្រឹសហូបទូមិនចង្អាញ់ទេវាអាចតាមមិនចូលជាតិមិនចូលគ្រឿងមិនចូលគ្រូអីចុះណាចុះគេយើងតម្រូវធ្វើមិនច្បាច់ជាមួយអំបិលឲ្យទន់ដាក់មកកណ្ដប់មកដល់វាយើងមករំលាយយកកូនខ្មុំម្ដងព្រោះខ្មុំមិនសិនណាយើងដាក់ទាំងដុំទាំងទៀងចាក់ចង្អាញ់ម៉ែអង្គប្អូនតែយើងរំលាយកមូនវាអស់ណានោះដាក់ទូខ្ទិះជាតិហូបទូប៉ះតាកូនក្រឹបក្រឹបញ៉ៃពីថាអូចង្អាញ់យកតាមានទេផ្កាស្ដៅណាមួយគេខ្ញុំជួចចិត្តផងអីផងមកថាពុកម៉ែអង្គប្អូនមិនចេះការស្ដៅយើងអាចយកទៅញឹមទៅយូងជេកយើងយកទៅញឹមជាមួយទៅសក់ជាមួយអីក៏បានតែសម្រាប់ខ្ញុំជួចចិត្តផ្កាស្ដៅណាមួយរដូវកាលនេះក៏ចាប់ផ្ដើមសម្បូរបណ្ដើផ្កាស្ដៅថ្មីថ្មីស្រស់ស្រស់ផងក៏កុំអស់រំលងអីពុកម៉ែអង្គប្អូនអាចសាកបាននេះកូនខ្មុំគឺយើងចាប់ផ្ដើមដាក់ទឹកក្ដៅពុះភ្លាមចាប់ផ្ដើមលលាអញ្ចឹងចាញ់មោលប្រុចប្រុចប្រុចញ៉ៃវាថាល្អអាយ៉ាងណាតែខ្មុំនេះក៏ថ្មីថ្មីស្រស់ស្រស់ផងយើងធ្វើតាមផ្លេតទេម៉ែបងប្អូនកមូនវាក៏ចាប់ដើមលលាយអស់គឺយើងដូសដាក់មកកណ្ដប់ទូហើយមើលតួរណូរនីលូតនងយកតាមានទេម៉ែបងប្អូនអើយមកមុខនេះណាបើថាពុកម៉ែបងប្អូនចូលចិត្តមកមុខនេះឬមួយក៏ធ្លាប់ហូបប្រកាសជាដឹងហើយតែរសជាតិมันអាចបរិយាយបានយារុំតូយើងមានចេះតែចង់ហូបបានហូបទីដែលសារតែខ្មុំថ្ងៃណាក៏គេរោបានយូយូរោបានម្ដងអីចុះម៉ែបងប្អូនទឹកដីយើងក៏មិនសូវជាបានថាសម្បូរខ្មុំអីដូចទឹកដីគេខាងថាភ្នំកលៀនភ្នំអីហ្មងទេចុះបានមកមុខនេះក៏មិនសូវជាងាយប្រហែលដែរហើយការធ្វើយើងដាក់ច្រំទឹកប្រហុកជាមួយនឹងមានទឹកប្រហុកយើងច្រំប្រហុកជាមួយនឹងអំពិលដាក់មកកណ្ដប់ម៉ែបងប្អូនដើម្បីយកទឹកវាយកមកដាក់ញឹមហើយសម្រាប់ការស្ដៅក៏យើងស្រស់ដូចគ្នាបើថាយើងដាក់ទាំងស្រស់អីក៏បានដែរប៉ុន្តែក្រៅវាល្វីងបើថាយើងចង់ឲ្យវាកំៃល្វីងវានោះល្វីងតិចតិចអានយើងដាក់ស្រស់មកកណ្ដប់ទូយើងដាក់វាមកប្រងបានហើយមិនជាស្រស់យូរប្រហែលទេស្នាយូរពេកវាចាប់ដើមលលួយលលេះឲ្យលេងចង្អាញ់វិញម៉ែបងប្អូនវាលេងក្រឹបក្រឹបអីចុះណាចៃនេះយើងដាក់ស្រង់មកកណ្ដប់ទូហើយពុកម៉ែអង្គប្អូនចង់បេះលឿនចង់ធ្វើលឿនយើងស្រង់ហើយយើងដាក់ជាមួយនឹងទឹកតិចក៏បានទឹកធម្មតាទឹកកកទឹកអីក៏បានដែរយើងអាចប្រលេះបានលឿនហើយព្រោះវាតិចនោះបើថាយើងបេះស្ការស្ដៅនេះទាំងក្ដៅទាំងអីវារៀងយ៉ាបន្តិចហើយបើទៅយើងបេះផ្កាស្ដៅបេះអីដាក់មកកណ្ដប់អីគ្រឿងគ្រូអីក៏យើងហើយមិនថាទៅសក់មិនថាការ៉ុតដែលយើងបានច្បាច់ទេយើងមកចាប់ផ្ដើមធ្វើញឹមម្ដងមិនថាញឹមទៅយងជែកញឹមទៅសក់ញឹមអីយើងធ្វើតាមវិធីចេះទាំងអស់ម៉ែអង្គប្អូនបាច់ជាគិតគូរថាអូធ្វើយ៉ាធ្វើអីទេសំខាន់ឲ្យតែយើងមានជីញឹមយើងមានផ្កាស្ដៅផ្កាស្ដៅក៏យើងស្រស់ហើយអីហើយប្រថែមជាមួយនឹងខ្មុំកូនខ្មុំដែលយើងបានថាដាក់នេះវាម៉ែបងប្អូនដាក់ស្ងោរឲ្យវាចេញកមូនអស់ហើយដាក់ម្ទេសទូម្ទេសគេយើងបុកដាក់មកកណ្ដប់ចំណែកឯខ្ទឹមឯគេយើងបុកដូចគ្នាហ្នឹងឯបន្ថែមស្ករបន្ថែមប៊ីចេងតាមចំណង់ចំណូលចិត្តបើថាពុកម៉ែអងប្អូនចូលចិត្តប្រហុករៀងដិតគេយើងយករសជាតិប្រហុកឯដិតបន្តិចប្រៃឡែមឡែមគេថាប្រៃផ្អែមជូរហើវាត្រូវអាយ៉ាងដណ្ណាមើលតែសម្រស់មើលតែពឿសម្បល់ក៏ដឹងដែរម៉ែអងប្អូនអើយបើថាมันចង្ងាញ់ទេក៏មិនដឹងជាញ៉ៃយ៉ាងណាទេរសជាញ៉ាញ់មែនមកមុខនេះណាដាក់ជាមួយបាយវាត្រូវណាស់បើថាយើងហូបជាមួយมันបានហូបជាមួយបាយมันសូវត្រូវទេហូបលីងហូបអីម៉ែបងប្អូនសិនណាជាបានជាមួយបាយណាបាយហើយណាក៏5ចានឬ1ចានហើយតែអាចារ្យទួយទួយអាចារ្យធំ2ចានអីណែឯងហើយបន្ទាប់មកយើងរួយសណ្ដែកដីចុងក្រោយដល់វាយើងមកភ្លក់ឲ្យពុកម៉ែបងប្អូនបានទ
ស្សនាលេបទឹកមិត្តលេបទឹកកោហូទឹកមិត្តឡាហេមឡាហាមដោយសារតែញឹមខ្មុំការស្ដៅរបស់យើងក៏ហើយហើយម៉ែបងប្អូនអើយមានជាចាំបាច់ធ្វើយូអីគេថាអូយើងចាំបាច់ក្បាច់ក្បោអីគ្រឹមសំមេច្រើនទេថានិយាយពីរឿងតនងចង្អាយយ៉ាងតាណាខ្ទិះខ្ទិះนั่นไงมันทำยังไงอ่ะพวกคนขมุ่มรู้โน่รู้นี่เหรอจะมวยนำกาสดาวไปยืนฮะสมตายที่ตัวแม่ปูนมันจะง่ายมือโป่งอ้อกับลำโป่งก้นนี่ตีตีหางใจแม่ปูนสิมาอันใจฮะตีบดำแบบดำเอาการสตาร์มาพอนจับการสตาร์มาตัวเริ่มรู้แบบมันจะง่ายเลยมาตอนจะการยังไม่ทำหอบเพิ่มก็อย่างนี้ก็จะง่ายเม่นมามุกนี่จะเนียมโรยเพลโรยมาเลี่ยนเลือดดับหน่อยจะวิดีโออย่างนี้มันจะปั้นในเรื่องมังปูเลยคือฮะหอบตัวเวียดตีเวียดเจี๊ยดเวียดช่วยเวียดโอ้เลือดขนาดไหนย่างมันโรยจนได้คือยังระดังก็ยำไม่ใส่มันไอใส่มันโซกตีเดี๋ยวไปตักมุมแจกตีเดี๋ยวเจ็ดดูตามมินเจนจะเอากระปุกแม่เอาปุ่นตัวสนาตามตามเราจอดเรียบบ๊ายบาย